នេះកូនខែមនីមួយទៀតបាក់ពុកនិយាយអញ្ចឹងកូនលីមនកូនវ៉ាច់គាត់អត់តងមកទេពុកអឺអត់អីទេអញ្ចឹងសរសេរទៀតទៅកូននេះកូននេះខែមនីមួយម្ដងផ្ទះខ្ញុំហើយបងអរគុណច្រើនដែលជូនខ្ញុំមកដល់ផ្ទះអឺអត់អីទេអូនផ្លូវមកផ្ទះជាមួយគ្នាតើចាបងនិយាយអញ្ចឹងបងឯងចូលលេងផ្ទះខ្ញុំសិនតើចាំខ្ញុំយកទឹកឲ្យហូបអត់អីទេអូនបងប្រញាប់ទៅផ្ទះមកដល់ផ្ទះខ្ញុំហើយចូលលេងផ្ទះខ្ញុំម្ដងទៅណាណាបងណាណាអឺអត់អីទេបងចូលលេងក៏បានមកបងតោះអូនបងពិសាតែអរគុណហើយអូនផ្ទះអូនលឹមស្អាតដល់ហើយនឹងស្អាតអីទេបងប៉ុណ្ណឹងសោះហ្នឹងស្អាតមែនតើបងមិនកុហកទេយាយទួតខ្ញុំអឺហើយចាស់បបងគ្រាន់តែប៉ះវាយ៉ាងម៉េចមកគាត់នេះមានអ្នកថែរក្សាណាបងយើងមិនអាចប៉ះដេះដាស់បានឡើយអូអញ្ចឹងទេអីបងមិនដែលដឹងសោះហើយចាស់អូនដឹងពីប្រវត្តិមកគាត់នេះទេខ្ញុំដឹងតើបងពួកខ្ញុំជាអ្នកប្រាប់អឺបើសិនជាដឹងនិយាយឲ្យបងស្ដាប់ផងមកគាត់នេះគឺជាមកគាត់យាយទួតរបស់ខ្ញុំគាត់មានឈ្មោះថាសារាមនីគាត់គឺជាអ្នកលខំលួងសម័យលួងព្រះស៊ីសវណ្ណអូយតំណងដែរតា
មិនបាននិយាយមួយដាក់ពាក្យគាត់អញ្ចឹងមួយដាក់បងណាបងដាក់មួយដាក់បងណាបងណាគួរយ៉ាងម៉េចទៅបងអញ្ចឹងចាំពុកបនសាក់មើលសិនបងណាអូលោកយាយស្រាមនីអើយកុំបកែប្រកាន់កូនចៅអីកូនចៅដឹងខុសហើយបងណាបងណាមួយដាក់បងណាយ៉ាងម៉េចឲ្យក្មួយបងដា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 រាំងខ្លួនឡើងបងដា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 នេះខ្ញុំកាត់អីហ្នឹងក្មួយត្រូវវិញ្ញាណលោកយាយសារាមនីចូលសន្តានអញ្ចឹងផងឯងលោកពូប្រហែលមកពីខ្ញុំយកមកកត់នោះពាក់ហើយខ្ញុំប្រាប់បងហើយថាកុំអោយប៉ះពាល់ឥឡូវឃើញទេឲ្យខ្ញុំសុំទោសលោកពូខ្ញុំដឹងខុសហើយមិនអីទេក្មួយតែក្មួយទៅសុំកម្មាទោសលោកយាយទៅចាលោកពូអត់ទៅហូបបាយទេអីបងហូបចោះខ្ញុំអត់ហូបទេខ្ញុំកំពុងគិតរឿងពីម្សិលមិញហ្នឹងណាហើយរឿងអីបងឯងជឿទេថានៅលើលោកនេះមានខ្មោចមានខ្មោចមានខ្មុកណាអូនរកតែខ្មោចធ្វើថ្នាំបានផងម្សិលមិញនេះវិញ្ញាណស្រីរបាំចូលក្នុងខ្លួនខ្ញុំព្រោះខ្ញុំទៅប៉ះពាល់មកកត់គេអើយសម័យនេះហើយទៅជឿអីរឿងចឹងចឹងតែខ្ញុំនិយាយមែនណាបងអើយទៅខ្លាចអីវិញ្ញាណខ្មោចហ៎ពួកវាធ្វើបាបតែអ្នកខ្លាចទេជាមួយបងមើលវិហានខ្ញុំមិនដឹងទេបងជឿឬក៏មិនជឿជារឿងរបស់បងស្អីគេនឹងចឹងតើបងអ្នកឃ្លានបាយនេះគឺជាសណ្ដែកខៀវបំពងម្សៅ Dragon ឆ្ងាញ់ណាហើយសណ្ដែកខៀវនេះមានប្រមាណរសជាតិអូនសណ្ដែកខៀវបំពងម្សៅ Dragon មាន3រសជាតិរសជាតិបង្គារសជាតិម៉ាក់និងរសជាតិ BBQ ហាល់រសជាតិម៉ាក់នេះឆ្ងាញ់មែនរសជាតិ BBQ នេះក៏ឆ្ងាញ់និយាយទៅឆ្ងាញ់គ្រប់រសជាតិហើយសណ្ដែកខៀវនេះគេទៅរកទិញនៅណាដែរអូនសណ្ដែកខៀវបំពងម្សៅ Dragon កន្លែងណាក៏មានលក់ដែរជាពិសេសនៅតាមម៉ាននិងដេប៉ូចែកចាយនានាទូទាំងប្រទេសហើយបើសិនជាបងបងចង់ទិញសណ្ដែកខៀវបំពងម្សៅ Dragon យុទ្ធបោះដុំលក់រាយសូមទំនាក់ទំនងតាមលេខទូរស័ព្ទខាងលើនេះថ្ងៃស្អែកនេះអូនឯងជូនបងទៅមើលមកកត់នោះតិចមកបងចង់ឃើញ
ມັນល្អទេអីបងបងសុំវជន់បងទៅមើលតិចទៅណាបងអត់ប៉ះទេខ្ញុំជូនទៅតែម្ដងនេះទេណាអញ្ចឹងក៏បានដែរអូនមកចូលអង្គុយនេះមកបងដាក់បងហូតជារៀបសួរអឺល្អហើយអូនហើយអូនកំពុងធ្វើអីហ្នឹងខ្ញុំកំពុងអានសៀវភៅហើយចុះសុកលឹមតាណាហើយអូនបងលឹមគាត់នៅលើបងចឹងទៅហៅសុកលឹមឲ្យបងតិចមកបាទបងឯណាមកត់ហ្នឹងនោះតែខ្ញុំគិតថាអត់ល្អទេអីបងមិនអីទេជឿតែបងទៅមានអីស្អាតដែរតាកុំអីបងប្រយ័ត្នមានរឿងលេងដៃបងទៅបងចង់ប៉ះឲ្យនរណាឃើញខ្ញុំថាកុំអីលេងដៃបងលេងកុំអីលេងដៃបងបងប៉ះបិលេងកុំអីបងអូនឹងឯងកត់បុរាណចាំមើលណាបងឯងខ្ញុំប្រាប់ថាមានរឿងគឺដឹងតែមានរឿងហើយអូយយ៉ាប់ស្រីស្រីខ្លាច់ខោរបៀបចាំមើលបងពាក់ឲ្យមើលហកយ៉ាងម៉េចដែរងាប់ហើយមកកត់ស្អីគ្មានឃើញអីផងហឹមចូលវិញទៅអេណាបងដាឲ្យបងហួតអង្វាច់មិនដឹងគាត់លឿនណាស់តាបងចាឥឡូវគាត់តាណាកាត់ហើយប្រកាសតែធ្វើអីខុសហើយចាំពុកទៅសុំកម្មាទោសគាត់អូលោកយាយអើយបើកូនចៅខុសអ្វីសូមកុំបកែប្រកាន់អីបងចៅសុំកម្មាទោស
វាធ្វើខុសមកលើយើងមិនអាចលើកលែងទោះឲ្យវាបានឡើយ